ឲ្យតែពេលរៀបឲ្យបានដាក់ចូលថង់ឲ្យភ្ញៀវពឹបអាមិនថោហាលហ្នឹងណាចង់អូសវលីដើរលេងហ្មងអឺឆោតដែរទិញសំបុត្រយន្តហោះបាត់ហើយ Yeah, boy. មានអីបើច្រឡំអីមានតែតែនឹងឯងសំខាន់សំបុត្រទៅក្រលឹកនេះខ្ញុំទិញ free អត់អស់លុយទេសំបុត្រខ្ញុំឆែកទៅលើកមុនណាឡើង2000ជាងកន្លែងដែលមនុស្សស្រីប្រាថ្នាមើលតែសភាពនាយអាយគេអូហូយធ្លុះបេះដូងតែឥឡូវទៅអត់អស់លុយមួយរៀលកន្លែងគេដើរលេងឲ្យញ័រប្រានហ្មងណាចឹងអត់ទេដែលខ្ញុំពាក់ហ្នឹងគឺរកបែបសសថតរូបស្អាតមើលពីមុខអែមណាមើលពីក្រោយពីក្រោយអែមណាយឈៀងត្រឡប់បាត់គេវិញធ្វើខ្លួនឲ្យស្អាតទៅទៅដល់ចុះទៅពីពលានរត់ទៅកន្លែងដើរលេងហ្មងក្រៅពីស្បែកជើងកែងខ្ញុំមិនពាក់ទេព្រោះអត់ជួយលើកកម្ពស់បែកបាយមួយមួយក្រិច calling ឯងសបុតយន្តហោះមិនអស់លុយហើយចំណាយពេលលឿនទៀតមិនតែភ្នែកបើកភ្នែកដល់ហើយ view គឺស្រស់ស្អាតបែបនេះឯងចាក្រិចនៅសៀមរាបអ្នកខាតអីមកគិតគូរថ្លៃសបុតឡានខ្លួនឯងណាតែបើនៅសៀមរាបអត់ចាំបាច់អីអញញ៉ៃច្រើនទេជិះតែមកផ្លូវ BBU អាចមកដល់ក្រិចអីអូយអត់លេងសើចទេនៅសៀមរាបឥឡូវហាងកាហ្វេស្អាតស្អាតណាស់ស្អាតដូចគោអ្នកសៀមរាបចឹងយើងត្រូវតែប្រឹងប្រមូលខាតខ្លួនឯងហើយយកប្រមូលខ្លួនឯងដែរក្រែងលក់ដាច់ខ្ញុំមកនេះគេអត់ទាន់បើកសម្ពោធជាផ្លូវការហ្មងទេគឺគេបើកថ្ងៃស្អែកណាថ្ងៃទី1ដើមខែប៉ុន្តែឥឡូវឥឡូវគឺគេបើកសាកល្បងស្ទូចខ្លាំងណាស់នៅនេះគឺជាកន្លែង order drink ដល់ថ្ងៃនេះគេមាន promotion ទិញកាហ្វេមួយកែវបាននំមួយខ្ញុំចេះតែញ៉ាំឆ្អែតខ្លួនឯងនេះអាជីរ៉ាហ្វនេះវាឈរក៏ហត់ដែរចឹងយើងត្រូវដាក់អីអីវាញ៉ាំដែរទៅណាហែពវល់ទៅណាក៏សម្បូរប្លង់ថតដែរព្រោះ apply CV ធ្វើអ៊ីអ្នកលក់ក្រូចនៅនេះហើយមកទៅកាហ្វេគេបែប outdoor មែនប៉ុន្តែគេដាក់កង្ហារជួយឲ្យយើងត្រជាក់គ្រប់ជ្រុងមកហើយមានអ្នកធ្វើឲ្យយើងក្តៅហ្នឹងគឺមីព្រះអាទិត្យនេះឲ្យរះចំកដាលមុខយើងប៉កចឹងណាក្តៅមកទំហឹងធឿនធីរ៉ាណែក្លងជ្រួញមុខដូចមីម៉ូលីប៉ុន្តែកម្ដៅថ្ងៃមិនអាចធ្វើឲ្យមុខខ្ញុំឈប់គីឡូបានទេមើលតែថ្ពាល់គេណែកាន់តែជះចំកដាលមុខកាន់តែភ្លឺដោយសារអីរងអត់នេះទូអាចណែគឺ luxury spray ខ្ញុំដើរទៅដល់ណាគឺខ្ញុំដាក់តាមខ្លួនជានិច្ចពេលបាញ់នៅលើមុខចឹងទៅវាត្រជាក់ទី2គឺវាជួយទប់ make up យើងឲ្យជាប់បានយូរថែមទាំងជួយធ្វើឲ្យមុខយើងមួយម្សៅវាចូលគ្នាស្អាតវាអត់វាយគ្នាធាក់គ្នាទេចឹង make up របស់ខ្ញុំគឺជាប់ដល់យប់ហ៎សំខាន់គឺមិនបាញ់បានទៅលើផ្ទៃមុខទេណាអ្នកនេះបាញ់បានលើខ្លួនទៀតរអីដែលកាន់តែធ្វើឲ្យខ្ញុំស្រឡាញ់នឹងគឺវាជួយបង្ក្រាបរាល់លមាស់នៅលើស្បែកចំណុះគេរហូតដល់150 ml ប្រើបានរាប់ខែទូនីតិមួយទៀតដែលអ្នកនេះអាចនឹងរំលងនឹងគឺយើងបាញ់មុនពេល make up វាជួយឲ្យមុខយើងមានសំណើមហ្មងពេលដែលយើងលាប BB UV អីចឹងទៅគឺវាម៉ត់ស្អាតណាធម្មតាទេអ្នកនេះតែមុខស្ងួតលាបអីគឺវាខ្ជាក់ធាក់គ្នាចេញមកវិញហើយហើយអ្វីដែលអត់គួររំលងមុនលាបពីមុខនេះហាគឺសេរ៉ូបាញ់ spray ធ្វើឲ្យមុខយើងមានសំណើមពីខាងក្រៅតែបើលាបសេរ៉ូមកគឺវាជ្រាបចូលជ្រៅទៅក្នុងស្បែកមុខដោយពេលខ្ញុំទៅតាមខាតអីអញ្ចឹងណាអ្នកនេះឃើញហើយបន្ទប់គឺថាលឿងថ្លាខ្ញុំពិបាក make up មែនតើហើយសង្កត់ថាថតហ្នឹងថតគ្មានលើកពលឺណាអាភ្លើងលឿងហ្នឹងណាតាមដល់បន្ទប់ទឹកក៏អញ្ចឹង set make up របស់ខ្ញុំគឺមាន4មុខនឹងឯងសម្រាប់ spray នេះខ្ញុំនិយាយពីតួនាទីវាអស់ហើយអញ្ចឹងខ្ញុំនិយាយដែរដែរណោះហ្នឹងបន្ទាប់ពីយើងលាបសេរ៉ូមហើយគឺយើងលាបលេការពីកម្ដៅថ្ងៃមុខយើងអត់អាចអត់លេការពីកម្ដៅថ្ងៃបានទេព្រោះថ្ងៃព្រះអាទិត្យនេះវាអត់ប្រណីដាក់យើងទេណាវាដុតធ្វើឲ្យមុខយើងខ្លោចជាំឬក៏ខ្មៅហ្នឹងទៅចំណែកឲ្យ BB cream គឺជួយលើកសម្រស់យើងលាបទៅជួយធ្វើឲ្យមុខយើងម៉ត់ពណ៌សបល់ស្មើគ្នាអាចប្រៀបធៀបគ្នាពីពេលខាងលាបនិងលាបហោងាយងាយតែ4មុខហ្នឹងឯងចេញក្រៅដល់ជឿជាក់ហ្មងហាង nickname ខ្លួនឯងដាក់នារីលុចសេរីមួយចុះចង់ស្អាតកុំភ្លេចលុចសេរីណា។